ការប្រកួតបាល់ទាត់ពានរង្វាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញឆ្នាំ2024អបអសាទរខួបលើកទី31ទិវាបង្កើតកងរាជអាវុធហត្ថបានបិទបញ្ចប់ក្រោមអធិបតីភាពលោកឧត្តមសេនីយ៍ឯករតស្រៀងនៅល្ងាចថ្ងៃទី7ខែកក្កដាឆ្នាំ2024លោកឧត្តមសេនីយ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានអញ្ជើញជាអធិបតីក្នុងពិធីបិទការប្រកួតកីឡាបាល់ទាត់ពានរង្វាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញឆ្នាំ2024ដើម្បីអបអរសាទរខួបលើកទី31ទិវាបង្កើតកងរាជអាវុធហត្ថ14កក្កដា1993 14កក្កដា2024ដោយមានការចូលរួមពីតំណាងមន្ត្រីអប់រំយុវជននិងកីឡារាជធានីភ្នំពេញតំណាងសសយកោរាជធានីភ្នំពេញតំណាងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាតំណាងក្លឹបបាល់ទាត់ភ្នំពេញក្រោនឯកឧត្តមលោកជំទាវលោកលោកស្រីអតីតលោកគ្រូអ្នកគ្រូនិងអតីតសិស្សសាលាបាក់ទូកព្រមទាំងនាយទាហានរងអាវុធហត្ថរាជធានីភ្នំពេញប្រតិភូក្រុមកីឡាករទាំងអស់ចូលរួមយ៉ាងច្រើនកុះកនៅទីលានបាល់ទាត់ Smart OSN Stadium ភ្នំពេញក្រោនការប្រកួតដណ្ដើមពានរង្វាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញឆ្នាំ2024គឺចាប់ផ្ដើមដំណើរការឡើងចាប់តាំងពីខែមករារហូតដល់ខែកក្កដាឆ្នាំ2024ដោយមានមន្ទីរចំនួន7វរៈអន្តរាគមចំនួន1និងមូលដ្ឋានអាវុធហត្ថខណ្ឌចំនួន14ត្រូវបង្កើតក្រុមដោយជ្រើសរើសកីឡាករចេញពីអង្គភាពខ្លួនឯងផ្ទាល់ដើម្បីចូលរួមធ្វើការប្រកួតដោយប្រើរូបមន្តប្រកួតចម្រុះក្នុងពូលនិងជ្រើសរើសយកក្រុមដែលឈ្នះក្នុងពូលនីមួយៗមកធ្វើការប្រកួតក្នុងវគ្គពាក់ណាផ្ដាច់ព្រាន់និងផ្ដាច់ព្រាន់លោកឧត្តមសេនីយ៍ឯករតស្រៀងក៏បានថ្លែងកោតសរសើរដល់ក្រុមកីឡាកររួមនឹងក្រុមការងារដែលបានរៀបចំការប្រកួតតាំងពីវគ្គដំបូងរហូតដល់វគ្គផ្ដាច់ព្រាន់នៅថ្ងៃនេះបានបញ្ចប់ទៅដោយរលូននិងជោគជ័យឧត្តមសេនីយ៍ឯករតស្រៀងបន្តថាតាំងពីលោកនៅជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យរហូតមកដល់លោកធ្វើជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញលោកតែងតែបំផុសស្មារតីចូលរួមគាំទ្រនិងលេងកីឡាដើម្បីនាំមកនូវសុខភាពមិត្តភាពសាមគ្គីភាពនិងជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនស្របតាមគំរូដឹកនាំដ៏ខ្ពង់ខ្ពស់របស់លោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានសហព័ន្ធបាល់ទាត់កម្ពុជាឧត្តមសេនីយ៍ឯករតស្រៀងក៏បានសម្ដែងនៅមោទកភាពចំពោះការរីកចម្រើនលើវិស័យកីឡាបាល់ទាត់កម្ពុជាបន្ទាប់ពីបានរលាយបាត់ទាំងស្រុងក្នុងរបបប៉ុលពត3ឆ្នាំ8ខែនិង20ថ្ងៃតែអាចងើបរស់ឡើងវិញដោយចាប់ផ្ដើមពីបានដៃទទេក្រោមការដឹកនាំដ៏ឆ្លៀសវាងវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនាពេលបច្ចុប្បន្នហើយសម្ដេចគឺជាវីរបុរសឆ្នើមដែលហ៊ានយកជីវិតធ្វើជាដើមទុនដើម្បីស្វែងរកការសង្គ្រោះជាតិរហូតអាចជួយប្រជាជនកម្ពុជាឲ្យរួចជីវិតផុតពីរបបខ្មៅងងឹតប៉ុលពតក្នុងថ្ងៃ7មករា1979សម្ដេចជាស្ថាបនិកនយោបាយឈ្នះឈ្នះនិងជាមគ្គទេសក៍ឯកដែលបាននាំមកនូវសន្តិភាពនិងការឯកភាពជាតិពេញលេញជាពិសេសក្នុងកលតិសៈប្រឈមជាមួយនឹងសភាពការរាតត្បាតនៃជំងឺឆ្លងកូវីដ -19 សម្ដេចតេជោបានដាក់ចេញនូវវិធានការអន្តរាគមន៍ជាច្រើននឹងមានប្រសិទ្ធភាពក្នុងការប្រឆាំងកូវីដ -19 បានស្ដារនៅស្ថានភាពកម្ពុជាឲ្យវិលមករកភាពប្រក្រតីយ៉ាងឆាប់រហ័សជួយសង្គ្រោះអាយុជីវិតប្រជាជនកម្ពុជាទូទាំងប្រទេសជាលើកទី2បន្ទាប់ពីថ្ងៃ7មករា1979លោកឧត្តមសេនីយ៍ឯករតស្រៀងក៏បានសម្ដែងនូវការគាំទ្រពេញទំហឹងចំពោះរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានបន្តអនុវត្តនូវគោលនយោបាយរាជរដ្ឋាភិបាលក្នុងអាណត្តិសម្ដេចតេជោរក្សាបាននូវសន្តិភាពនិងការអភិវឌ្ឍកាន់តែរីកចម្រើនហើយកីឡានេះគឺជាផ្នែកមួយជួយឲ្យយុវជនជៀសឆ្ងាយពីគ្រឿងញៀននិងអំពើអបាយមុខផ្សេងៗដែលអាចចាត់ទុកថាជាការចូលរួមអនុវត្តនៅអនុសាសន៍ណែនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតក្នុងការបោសសម្អាតការជួញដូរគ្រឿងញៀនជាអធិភាពទី1និងត្រូវរឹតបន្តឹងចាត់វិធានការឲ្យបានម៉ឺងម៉ាត់បំផុតចំពោះក្រុមក្មេងទំនើងដើម្បីការពារសន្តិភាពសាធារណៈនិងសន្តិសុខសង្គមជាចុងបញ្ចប់លោកឧត្តមសេនីយ៍ឯករតស្រៀងបានប្រគល់ពានរង្វាន់ជូនដល់ក្រុមទាំង4ដែលទទួលបានជ័យលាភីផ្ដាច់ព្រ័ត្រចំណាត់ថ្នាក់លេខ1ទទួលបានពាន1ទង់ជ័យលាភីមេដាយមាសចំនួន27ទឹកប្រាក់ចំនួន4លានរៀលចំណាត់ថ្នាក់លេខ2ទទួលបានទង់ជ័យលាភីមេដាយប្រាក់ចំនួន27ទឹកប្រាក់ចំនួន3លានរៀល
ចំណាត់ថ្នាក់លេខ3ទទួលបានតុងជ័យលភីមេដាយសម្រាប់ចំនួន27ទឹកប្រាក់ចំនួន2លានរៀលចំណាត់ថ្នាក់លេខ4ទទួលបានទឹកប្រាក់1លានរៀលព្រមទាំងបានថតរូបទុកជាអនុស្សាវរីយ៍ក្រោមបរិយាកាសសប្បាយរីករាយអធិកអធមបំផុតលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่